្ញុំដឹងច្បាស់ថាខ្លួនខ្ញុំមិនស័ក្តិសមនឹងចរិយាទេហើយគុំបាច់ស្រឡាញ់ខ្ញុំដែរតែសូមជួបសອບខ្ញុំទៅទៅរួចដែរខ្ញុំដឹង
ខ្ញុំដឹងខ្លួនឯងច្បាស់ណាស់ចរិយាមិនស្អប់ពើខ្ញុំខ្ញុំសំហើយចិត្តណាស់ពួកយើងពិតជាអាចរកអានគ្នាដូចកាលពីមុនមែនទេចាដូចមុនអញ្ចឹងអូ